បាត់ខ្លួនមន្ត្រីយោធាការពារព្រំដែនម្នាក់ខណៈលិចទូកពេលចុះទៅបង់សំណាញ់រកត្រីព័ត៌មានបឋមពីមន្ត្រីយោធាការពារព្រំដែនស្ថិតនៅវរៈ101ចំណុចអូតំបន់ប្រតិបត្តិការសឹករងខេត្តឲ្យដឹងថាប្រហែលជាង2ម៉ោងថ្ងៃទី29ខែឧសភាឆ្នាំ2024មានមន្ត្រីការពារព្រំដែនម្នាក់បានបាត់ខ្លួនខណៈជិះទូក3នាក់ទៅបង់សំណាញ់យកត្រីនៅក្រោមស្ពានកោះទន្សាយស្ថិតនៅឃុំសន្តិភាពស្រុកសៀមប៉ាងប្រភពព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថាខណៈមនុស្សម្នាកំពុងតែបងសំណាញ់នៅក្រោមស្ពានកោះទន្សាយនោះក៏បានប្រទះឃើញទូកមួយគ្រឿងមានគ្នា3នាក់បើកតម្រង់ពីទន្លេខាងក្រោមឡើងមកផ្ទៃទឹកខាងលើស្ពានឡើងមកផ្ទៃទឹកខាងលើក្បែរស្ពានចម្ងាយប្រហែល20ម៉ែត្រដល់ស្ពានក៏ស្រាប់តែលិចបាត់តែម្ដងគ្រានោះគេបានឃើញមនុស្ស2នាក់បានប្រឹងប្រែងហែលទឹកឡើងគោកនិងម្នាក់ទៀតក៏បានបាត់ខ្លួនទៅក្នុងទឹកប្រភពព័ត៌មានដដែលបានឲ្យដឹងថានៅចំណុចស្ពានកោះទន្សាយជាចំណុចដែលមានទឹកហូរខ្មួលខ្មាញ់យ៉ាងខ្លាំងហើយក៏មានដុំថ្មធំៗជាច្រើននៅក្នុងទឹកផងដែរនៅទីនោះភាគច្រើនគឺគ្រួសារយោធាដែលឈរជើងប្រចាំការនៅខ្សែបន្ទាត់ព្រំដែនគ្រួសារយោធាទាំងនោះបាននាំគ្នាទៅបង់សំណាញ់ដើម្បីយកត្រីធ្វើជាម្ហូបអាហារដោយសារនៅទីនោះសម្បូរត្រីជាច្រើនពួកគាត់បាននិយាយថាត្រីនៅទីនោះពួកគេបង់មួយសំណាញ់អាចចាប់បានពី5ទៅ10គីឡូឬក៏មួយសំណាញ់ស្ទើរបានកន្លះធុងពេត្រូឯណោះក្រោយកាត់ហេតុកម្លាំងរបស់វរៈ101ចំណុះឲ្យតំបន់ប្រតិបត្តិការសឹករងខេត្តស្ទឹងត្រែងរួមជាមួយនឹងវរៈការពារព្រំដែនដតីទៀតបានដាក់កម្លាំងនាំគ្នាចុះរកមន្ត្រីយោធាបាត់ខ្លួនម្នាក់នោះផងដែរតែរយៈពេលជាង2ម៉ោងកន្លងមកនេះនៅពុំទាន់រកឃើញនៅឡើយក្រុមហ៊ុនហ៊ូជាគុតគង់សំភារៈសំណងទូទាំង25ខេត្តក្រុង